皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកមើល 練習問題កម្រិត JLPT កម្រិត N4 ថ្ងៃនេះគឺខ្ញុំមាន3លំហាត់ចែកជូនទៅកាន់អ្នកទាំងអស់គ្នាលំហាត់ប្រភេទហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវតែរើសចម្លើយ一番二番三番និង四番យកមកដាក់ចូលក្នុងរោងកញ្ចក់មួយណាដែលមានអត្ថន័យស៊ីទៅនឹងប្រយោគនោះគឺជាចម្លើយដែលត្រឹមត្រូវចុះតើ皆さん一番គេទៅសេថា雨が降ってきた傘を何何何ចម្លើយ一番គេទៅសេថា立てましょう二番差しましょう四番つけましょう四番取りましょう OK មុននឹងចូលទៅមើលលំហាត់ខ្ញុំសូមចែកលំនៃទៅកាន់អ្នកទាំងអស់គ្នាដើម្បីអ្នកទាំងអស់គ្នាងាយស្រួលក្នុងការរៀនគឺខ្ញុំបានរៀបចំជាពាក្យមួយចំនួនដែលខ្ញុំបានដកស្រង់ចេញពីលំហាត់ហ្នឹងគឺនៅខាងស្ដាំដៃចុះតោះពាក្យទី1គឺអានថា雨雨បប្រែថាភ្លៀង漢字មានតែមួយទេពាក្យទី2គឺ傘傘បប្រែថាឆាតពាក្យទី3គឺ降る降るមកពីពាក្យ降りますភ្លៀងធ្លាក់ពាក្យបន្ទាប់立てるមកពីពាក្យ建てますបប្រែថាសាងសង់សាងសង់ផ្ទះអីហ្នឹងគឺប្រើពាក្យ建てますពេលបន្ទាប់គឺ差す差すចេញមកពីពាក្យ差しますបើកឆ័ត្រឬក៏ត្រលាស់ឆ័ត្រពេលបន្ទាប់គឺつけるមកពីពាក្យつけますបប្រែថាបើកភ្លើងសំដៅទៅលើការបើកភ្លើងពេលបន្ទាប់គឺ取るយកឬក៏ best ចុះតោះមើលទៅលើ一番雨が降ってきたអញ្ចឹងបើត្រឹមកាសិនមក雨មេឃភ្លៀង降ってきたបានធ្លាក់មកអញ្ចឹង傘をប្រកាសណា皆さんចម្លើយរបស់យើងគឺ二番ですអញ្ចឹង二番គឺជាចម្លើយដែលត្រឹមត្រូវ傘を差しましょうតោះបើកឆ័ត្រឬក៏ត្រលាស់ឆ័ត្រអញ្ចឹងចម្លើយ二番一番三番និង四番មិនមែនជាចម្លើយដែលត្រឹមត្រូវទេもう一度答えは二番ですចុះតើកុំឲ្យខាតពេលចូលទៅមើលលំហាត់ទី2二番あなたの返事を何々何待っていますអញ្ចឹងចម្លើយ一番គេទៅសេថាこれから二番ほとんど三番ずっと四番さっきចុះតោះមើលទៅលើពាក្យប្របាទនៅខាងស្ដាំដៃអត្រាស៊ីកូតូបាគឺあなたអញ្ចឹងអ្នកទាំងអស់គ្នាតែងតែឮតែងតែនិយាយឲ្យពាក្យថាあなたប៉ុន្តែអ្នកទាំងអស់គ្នាអត់សូវចាប់អារម្មណ៍ទៅលើ漢字នោះទេអញ្ចឹងមានពីរនេះ漢字あなたបើប្រែថាអ្នកពាក្យបន្ទាប់គឺ待つ待つចេញមកពីពាក្យ待ちますបើប្រែថារងចាំពាក្យបន្ទាប់គឺ返事する返事するឆ្លើយតបពេលបន្ទាប់គឺさっきさっきបើប្រែថាអម្បាញ់មិញこれからこれからចាប់ពីពេលនេះតទៅពេលបន្ទាប់គឺずっとずっとបើប្រែថាជារៀងរហូតឬក៏រហូតពីចុងក្រោយគឺほとんどほとんどបើប្រែថាស្ទើរតែឬក៏សឹងតែចុះតោះ皆さんមើលលំហាត់លេខ2ទាំងអស់គ្នាあなたの返事を何々何待っていますអញ្ចឹងあなたの返事をអញ្ចឹងការឆ្លើយតបរបស់អ្នកហ្នឹងគឺខ្ញុំកំពុងរងចាំ待っていますចឹង皆さんគិតបន្តិចមកចម្លើយ一番二番三番ឬក៏四番មានតែមួយទេដែលត្រឹមត្រូវអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ三番ですអញ្ចឹងずっとបប្រែថារហូតតោះដាក់ចូលទាំងអស់គ្នាあなたの返事をずっと待っていますអញ្ចឹងបកពីក្រោយទាំងអស់ខ្ញុំកំពុងរងចាំការឆ្លើយតបរបស់អ្នករហូតអញ្ចឹងម្ដងទៀតもう一度答えは三番ですអញ្ចឹង一番二番និង四番គឺគេប្រឡប់យើងនោះទេចុះតោះ皆さんកុំឲ្យខាតពេលចូលទៅមើលលំហាត់ចុងក្រោយដែលជាលំហាត់ទី3អញ្ចឹង三番គឺគេទៅសេថា私はコンピューターの何々何を勉強していますអញ្ចឹងឲ្យអ្នកឲ្យតអ្នកទាំងអស់គ្នាឃើញពាក្យថាていますគឺបបិថាកំពុងអញ្ចឹងចម្លើយ一番មានពាក្យថា専門漢字របៀបអានក៏ខ្ញុំដាក់ឲ្យអ្នកទាំងអស់គ្នាដែរ二番時代三番技術四番安全អញ្ចឹងពាក្យបាននៅខាងស្ដាំដៃមានដូចជា私私បប្រែថាខ្ញុំ漢字នេះអ្នកទាំងអស់គ្នាតែងតែឃើញហើយពីបន្ទាប់គឺ安全なជាគុណនាមណាទេ安全なដែលសុវត្ថិភាពពីបន្ទាប់គឺ時代時代ចំនួនឬក៏សម័យកាលពីបន្ទាប់គឺ専門専門បប្រែថាជំនាញពីបន្ទាប់ទៀតគឺ技術技術បប្រែថាបច្ចេកទេសឬក៏បច្ចេកវិទ្យាពីចុងក្រោយគឺ勉強するចេញមកពីពាក្យ勉強しますបប្រែថារៀនឬក៏រៀនសូត្រចិត្តតមេសានមើលចម្លើយមើលលំហាត់ទី3私はコンピューターの何々何を勉強していますអញ្ចឹងបកប្រែសិនមក勉強してますខ្ញុំកំពុងរៀនតើរៀនអីគេ computer គឺ computer អញ្ចឹងចម្លើយរបស់យើងមានណាសានគិតបន្តិចមើល一番二番三番ឬក៏四番អញ្ចឹងគឺស្តៀងស្តៀងគ្នាមែនតើលុះត្រាតែអ្នកទាំងអស់គ្នាចេះពាក្យថា専門បកប្រែថាម៉េច時代 បកប្រែថាម៉េច 技術 បកប្រែថាម៉េច 安全 បកប្រែថាម៉េចទើបអ្នកទាំងអស់គ្នាងាយស្រួលក្នុងការជ្រើសរើសចម្លើយប៉ុន្តែអ្វីដែលខ្ញុំធ្វើវីដេអូនេះគឺខ្ញុំបានរៀបចំជាការបកប្រែជាភាសាខ្មែរដើម្បីឲ្យអ្នកទាំងអស់គ្នាងាយស្រួលក្នុងការរៀនចឹង皆さんចម្លើយរបស់យើងគឺ三番です技術 បកប្រែថាបច្ចេកទេសឬក៏បច្ចេកវិទ្យាអញ្ចឹងតោះដាក់ចូលទាំងអស់គ្នា私はコンピューターの技術を勉強していますចឹងឃើញវ៉ាក់បកត្រវ៉ាសិនមកខ្ញុំហើយបកពីក្រោយទាំងអស់កំពុងរៀនបច្ចេកទេសឬក៏បច្ចេកវិទ្យានៃកុំព្យូទ័រអញ្ចឹងもう一度答えは三番ですអញ្ចឹង一番二番និង四番មិនមែនជាចម្លើយដែលត្រឹមត្រូវនោះទេOK 皆さんអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសង្ឃឹមអ្នកទាំងអស់គ្នាជួយចុច like និង follow page ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនសង្ឃឹមជួបគ្នានៅវីដេអូបន្តទៀត។